ទេសភាពជើងភ្នំដំរីរមៀលនាខែវស្សានេះមើលទៅគួរឲ្យស្រស់ស្អាតមែនតើណាអ្នកតនេអីអាចមកលេងបាននៅស្រុកត្រាំកក់ខេត្តតាកែវហ្នឹងណាជិះមកពីភ្នំពេញអីប្រហែល1ម៉ោងឯហ្នឹងមកដល់ហើយហើយទេសភាពគឺស្អាតមែនតើហើយកន្លែងនេះគេនិយមហៅថាខ្នងផ្សារទី2ព្រោះអីទេសភាពនៅនេះមានស្មៅដុះស្អាតដូចជាខ្នងផ្សារទី2អញ្ចឹងហើយខែនេះគឺខែវស្សាមានភ្លៀងធ្លាក់អញ្ចឹងរុក្ខជាតិអីគឺពណ៌បៃតងមើលទៅគួរស្រស់ស្អាតមែនតើហើយថ្ងៃនេះថ្ងៃសៅរ៍អញ្ចឹងណាពេលរៀងថ្ងៃនេះអញ្ចឹងមនុស្សទៅលេងរៀងតិចប៉ុន្តែពេលល្ងាចខ្ទង់ម៉ោង4 5ហ្នឹងគឺមានមនុស្សទៅលេងច្រើនណាស់ទីណាហើយផ្លូវជិះវិញគឺស្រួលជិះមែនតើអត់មានពិបាកទេពិបាកតែផ្លូវចូលពេលឡើងទៅបន្តិចទេហើយចំពោះទេសភាពវិញគឺអាចមើលបានស្អាតហើយពេលថ្ងៃអាទិត្យសៅរ៍អាទិត្យអីកុំភ្លេចឆ្លៀតទៅលេងផងនៅខេត្តតាកែវហ្នឹងហើយអ្នកទៅលេងហើយកុំភ្លេចជួយថែរក្សាបរិស្ថានណាណាពេលយើងទៅយើងទៅយើងញ៉ាំអីហើយរក្សាអនាម័យជាងខ្ចប់សម្រាមយកមកវិញមកកុំបោះចោលណាណា។